អញ្ចឹងបើយើងមើលលើបច្ចុប្បន្នភាពបញ្ហាដែលកំពុងកើតមានបញ្ហាឈប់បោកបញ្ហាកេងប្រវ័ញ្ចរញ្ញធុបតាមប្រព័ន្ធអ៊ីនធឺណិតហ្នឹងគឺកើតឡើងដោយសារតែប្រជាជនខ្លួនឯងអ្នកប្រើប្រាស់ខ្លួនឯងខ្វះខាតនៃការយល់ដឹងខ្វះខាតនៃការពីរបៀបប្រើប្រាស់ឲ្យបានត្រឹមត្រូវនិងខ្វះខាតការទទួលបានព័ត៌មានទាក់ទងជាមួយនឹងការប្រើប្រាស់សេវាឲ្យបានត្រឹមត្រូវបាទទាំងអស់នេះគឺជាកង្វល់មិនត្រឹមតែជារបស់ធនាគារជាតិទេបាទគ្រឹះស្ថានក៏ជាបញ្ហាប្រឈមបាទគឺក៏ជាបញ្ហារបស់ប្រឈមរបស់គ្រឹះស្ថានផងដែរ